Hello សួស្តីបងប្អូនទាំងអស់គ្នាបាទថ្មីនេះឃើញថា Facebook កំពុងតែបើកមុខងារមួយដើម្បីឲ្យaccount Facebook អាចរកលុយបានអញ្ចឹងដើម្បីយើងភ្ជាប់បងប្អូនបាទមើលតាមការណែនាំទាំងអស់គ្នាអញ្ចឹងយើងចូលនៅក្នុង account Facebook របស់យើងមកបន្ទាប់មកបងប្អូនចុចកន្លែងនេះអក្សរពណ៌ខៀវនេះបងប្អូនបាទចុចលើហ្នឹងមកបាទបន្ទាប់ពីចុចមកវាចេញបែបនេះបងប្អូនឃើញនៅខាងលើនេះបងប្អូនអូទៅចេះទៅដើម្បីយើងរកពាក្យ monetize បាទយើងចុចលើហ្នឹងមកបាទតមកវាចេញបែបនេះអញ្ចឹងកន្លែងនេះវាមានឲ្យយើងវាមានឆ្លងឲ្យយើងក្នុងរយៈពេល28ថ្ងៃយើងធ្វើម៉េចរកឲ្យបានចំនួន300k view ឬក៏30,000 view បាទក្នុងរយៈពេល28ថ្ងៃតោះឥឡូវយើងទៅមើលវិធីនៃការបើកនៅមុខងារទាំងអស់ហ្នឹងអញ្ចឹងយើងអូសវាមកក្រោមមកបាទទី1បងប្អូនមើលកន្លែងពាក្យនេះ content monetize នេះបងប្អូនចុចនឹងមួយមកបាទបន្ទាប់មកបងប្អូនមើលអាពាក្យនេះខាងក្រោមនេះគេដាក់ថា submit enter នេះបាទ submit interest នេះយើងចុចលើនោះមកបាទបន្ទាប់មកបងប្អូនឃើញនៅខាងលើទីនេះវាឲ្យយើងរើសនៅប្រភេទ account របស់យើងតើយើងជាប្រភេទអីគេអញ្ចឹងបងប្អូនអាចជ្រើសយក digital creator នេះបងប្អូនចុច tick ទៅនឹងមកបាទបន្ទាប់មកបងប្អូនថយវាមកវិញមកមើលទៅវាជាប់ហើយអញ្ចឹងលេខខាទី2នេះបងប្អូនចុចលើហ្នឹងមកហើយបងប្អូន tick យកទាំង4បាទទាំង4មកមានន័យថាយើងអាចផុស reel ផុសជារូប setter ឬក៏ story ចឹងមកបងប្អូនចុចកន្លែងបបខៀវនេះមកបាទបន្ទាប់មកទៀតអាកន្លែងនេះបាទកន្លែងអក្សរវែងគេនេះបងប្អូនបាទអាចចុចតាមខ្ញុំបានហើយបាទសម្រាប់ Pro អក្សរនេះបងប្អូនអាចយកនៅក្នុង comment បានបាទខ្ញុំនឹងដាក់នៅក្នុង comment បងប្អូន copy ចូលអានឹងចូលទៅបន្ទាប់មកបងប្អូនអូសមកក្រោមមកបងប្អូនឃើញពាក្យ submit អញ្ចឹងបងប្អូនរើសចុចកន្លែង submit ហ្នឹងមកបាទអញ្ចឹងពេលចុចទៅគឺវាចេញបែបនេះអញ្ចឹងយើងបន្ទាប់ពីយើងចុចបានបែបនេះហើយបងប្អូនចុចថយត្រឡប់មកវិញមកបាទយើងថយមកយើងនៅមួយទៀតគឺកន្លែងយើងជាន់ឆលែងនេះ28ថ្ងៃធ្វើម៉េចរកឲ្យបាន30,000 view នេះចឹងបងប្អូនចុចកន្លែងជាន់channel ហ្នឹងមកបាទអញ្ចឹងមានន័យថាយើងកំពុងតែបើកនៅ channel ហ្នឹងហើយអញ្ចឹងចាប់ពីពេលហ្នឹងទៅបងប្អូនធ្វើការផុសវីដេអូផុសរូបភាពឲ្យបានទៀងទាត់ធ្វើយ៉ាងម៉េចឲ្យបាន 300k ក្នុងរយៈពេល28ថ្ងៃហើយវីដេអូគឺយើងធ្វើយ៉ាងណារកវីដេអូ original បាទមិនមែនជាវីដេអូ copy ទេណាអញ្ចឹងបងប្អូនអាចអនុវត្តតាមវិធីនឹងបានហើយបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍បងប្អូនជួយចុច like និងជួយចុច subscribe channel របស់ខ្ញុំម្នាក់មួយផងហើយបងប្អូនធ្វើការផុសចោះបាទបន្ទាប់ពីយើងបានបើកមុខងារនេះហើយការអាប់ដេតទៅមុខទៀតវានឹងយ៉ាងម៉េចបាទខ្ញុំនឹងធ្វើវីដេអូបន្តទៀតបាទអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះ